បាទថ្ងៃនេះពិតជាប្លែកទៀតណាបងប្អូនបាទចេញមកឃើញផ្សែងហុយហុយចេញពីក្នុងទឹកតែម្ដងបាទមិនមែនជាឆ្នាំងស៊ុបឬក៏ជាឆ្នាំងស្ងោរនំទេបាទកន្លែងនេះគឺជាកន្លែងផឹកកាហ្វេទេបងប្អូនបាទបាទថ្ងៃនេះគឺក្រុមការងារផ្សាយតន្ត្រីគឺថាស្វែងរកកន្លែងផឹកកាហ្វេដល់ទីរួមខេត្តកំពតតែម្ដងក៏ព្រោះតែថ្ងៃនេះផងដែរក្រុមការងារផ្សាយតន្ត្រីគឺទៅថតឲ្យពូវ៉ានតន្ត្រីដែលស្ថិតនៅក្បែរវត្តស្នំ7ដល់អញ្ចឹងទៅថាយើងរៀងក្តៅក្តៅបងប្អូនបាទម៉ោងក៏មិនទាន់ដល់អញ្ចឹងហើយយើងក៏ឆ្លៀតចូលទៅក្នុងទីរួមខេត្តបន្តិចដើម្បីស្វែងរកកន្លែងផឹកកាហ្វេហើយយើងក៏បានរកឃើញកន្លែងមួយដែលថាមានទេសភាពមានការរៀបចំតុបតែងយ៉ាងស្រស់ស្អាតនៅក្នុងនឹងខ្លាំងមែនតែនដល់អញ្ចឹងទៅថាពួកយើងនេះគឺជាពួកមួយដែលថាដាច់ដាបខាងថតខ្លាំងបាទអញ្ចឹងទៅយើងក៏ទៅកន្លែងហ្នឹងដើម្បីបានថតវីដេអូបានថតរូបអីចឹងទៅហើយម្យ៉ាងទៀតយើងក៏បានស្គាល់ជាមួយនឹងម្ចាស់ហាងដោយផ្ទាល់ដល់អញ្ចឹងទៅគិតថាអើទៅហាងគ្នាឯងតែម្ដងទៅដើម្បីទទួលបានភាពកក់ក្ដៅបាទហើយអ្វីដែលសំខាន់ហ្នឹងថាកន្លែងហ្នឹងមានខ្យល់អាកាសបរិសុទ្ធបាទបងប្អូនគ្រាន់តែឃើញស្លឹកឈើបក់រវិចរវិចហ្នឹងបងប្អូនដឹងហើយហើយមានកង្ហាមានអីមានដំបូលជាស្បូវអញ្ចឹងទៅយើងក៏ងាយស្រួលនៅក្នុងការសម្រាកលំហែផងដែរបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងមកមើលសកម្មភាពរបស់ពួកយើងបន្តិចសិនដោយសារតែយើងបានចូលទៅដល់កន្លែងដែលថាគួរឲ្យថតរូបទៅហើយអញ្ចឹងគ្មានអីក្រៅពីថតរូបទេគឺយើងបានថតរូបក៏ដូចជាថតវីដេអូជាច្រើនបាទអញ្ចឹងគាត់ថាយើងមើលទៅបងប្អូនបាទមើលទៅគ្មានអីក្រៅពីមើលទេបាទមើលហើយឃើញផ្ទាល់ផ្ទាល់តែម្ដងថាពួកខ្ញុំអត់ចេះសំដែងអីវែងឆ្ងាយទេគឺថាភ្លាមភ្លាមជាក់ជាក់ស្ដែងច្បាស់ច្បាស់អញ្ចឹងតែម្ដងបាទហើយយើងក៏មានកាមេរ៉ាធំធំជាច្រើនមកតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺថាមុនពេលដែលយកកាមេរ៉ាធំយកមកថតហ្នឹងគឺថាយើងថតទូរស័ព្ទហ្នឹងយ៉ាងវេទនានឹងជាច្រើនប៉ុស្តិ៍រួចមកហើយបាទហើយបន្ទាប់មកទៀតបានយើងនឹកឃើញថាអូចិត្តទៅវិញហើយចិត្តទៅវិញហើយបានយើងនឹកឃើញថាអូកាមេរ៉ានៅក្នុងឡានមិនក៏មិនយកមកថតបាទនេះគឺជាចំណុចពិសេសរបស់ជាងកន្ត្រៃសក់កន្ទ្រើងបាទយើងមានកាមេរ៉ាហើយប៉ុន្តែយើងថតទូរស័ព្ទដៃដដែលបាទហើយនៅក្នុងនេះគឺថាមានរឿងជាច្រើនដែលបងប្អូនមើលទៅអាចនឹងថាគ្មានអីក្រៅពីរឿងថតរូបហើយនឹងរឿងថតវីដេអូនឹងទេដល់អញ្ចឹងទៅខ្ញុំខ្ជិលអត្ថាធិប្បាយច្រើនបាទខ្ញុំនិយាយផ្សេងអញ្ចឹងទៅបាទហើយរូបភាពហ្នឹងដើរផ្សេងអញ្ចឹងទៅដើម្បីឲ្យបងប្អូនមើលហើយគិតពិចារណាដោយខ្លួនឯងមើលថារឿងនេះសំខាន់ណាស់បាទវាមិនធម្មតាទេបាទហើយបន្ទាប់ពីយើងថតរូបហើយអញ្ចឹងយើងនាំគ្នាមកមើលរូបលេងអញ្ចឹងទៅបាទមើលបាទថតឲ្យមើលថតឲ្យមើលមើលឲ្យមិនស្អាតយើងថតម្ដងទៀតអញ្ចឹងណាបាទនេះគឺថាជារឿងធម្មតារបស់អ្នកថតរូបទៅហើយបាទបងប្អូនទាំងអស់គ្នាបាទអឺសម្រាប់បងប្អូនទាំងអស់គ្នាបាទត្រូវការកន្លែងសម្រាប់លំហែកាយបាទអញ្ជើញទៅកន្លែងគាត់បាទមិញឃើញហើយគឺផ្លាកថតឲ្យឃើញហើយបាទហើយចំណែកឲ្យបងប្អូនទាំងអស់គ្នាត្រូវការថតតន្ត្រីបាទថតផ្សាយនៅក្នុង YouTube នៅក្នុង TikTok ឬក៏ Facebook Page បងប្អូនអាចតាក់ទងមកខ្ញុំផ្ទាល់បាទខ្ញុំគឺជាម្ចាស់ Channel YouTube ផ្សាយតន្ត្រីម្ចាស់ Page ហើយនិងម្ចាស់ TikTok ផងដែរបាទអញ្ចឹងបងប្អូនទាំងអស់គ្នាណាដែលជាម្ចាស់តន្ត្រីបាទត្រូវការបាទសូមកុំភ្លេចបាទគឺតាក់ទងជាមួយនឹងក្រុមការងារផ្សាយតន្ត្រីបាទដូចថ្ងៃនេះអញ្ចឹងថាយើងទៅថតតន្ត្រីទេប៉ុន្តែយើងឆ្លៀតបាទដើម្បីបានរូបភាពក៏ដូចជាបានវីដេអូខ្លះៗផងដែរបាទមួយវិញទៀតបាទបាទមួយជាប់មកមួយវិញទៀតបងប្អូនទាំងអស់គ្នាបាទត្រូវការអ្នកចម្រៀងអ្នករាំអីគឺថាពួកយើងមានមួយសេតតែម្ដងបាទត្រូវការដៃអកក៏មិនខ្វះផងដែរបាទអញ្ចឹងសូមអញ្ជើញតាក់ទងពួកខ្ញុំ 5000ចេញណា។